ពិសេសណាសិទ្ធិអាចកើពងខៀវសែផ្ដល់សាលពីពណ៌និងអាគាររៀបការនៅកោះពេជ្រឲ្យព្យាបាលជំងឺកូវីដសម្រាប់បើកម្រិតស្រាលៗទាំងអស់បងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះបន្តពីខ្វះមន្ទីរពេទ្យសម្រាប់ព្យាបាលអ្នកជំងឺកូវីដ-19ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានស្នើទៅដល់សិទ្ធិដល់ធំមួយហើយក៏ជាម្ចាស់កោះពេជ្រ គឺសិទ្ធិពងខៀវសែដើម្បីស្នើសុំដាក់អ្នកជំងឺកូវីដ-19នៅសាលមួយកន្លែងនៅក្នុងបាននោះផងដែរមិនទាន់នឹងសុំនឹងបានប្រមាណផងការឆ្លើយតបរបស់លោកអុកញ៉ាពងខៀវសែក៏បានទាំងសារផងតាំងពីពណ៌នោះព្រមទាំងបានទាំងអាគាររៀបការទាំងអស់នៅកោះពេជ្រផ្ដល់ឲ្យប្រមុខរាជរដ្ឋាភិបាលកម្ពុជា ទុកដាក់អ្នកជំងឺកូវីដ-19ស្រាលស្រាលនៅទីនោះការរៀបចំរួចជាស្រេចដែលប្រមុខរាជរដ្ឋាភិបាលរោគដាក់កន្លែងអ្នកកើតកូវីដគឺបានស្របពេលនឹងការកើតកូវីដគឺត្រូវបានរោគឃើញជាបន្តបន្ទាប់មួយរយៈចុងក្រោយនេះហើយខ្លាចទៅជារឿងមួយដ៏មានការព្រួយបារម្ភបំផុតដែលរាជរដ្ឋាភិបាលកម្ពុជាលោកខំខ្នះខ្នែងដើម្បីធ្វើយ៉ាងណា ជួយការពារប្រជាពលរដ្ឋឲ្យរួចផុតអំពីការលំបាកមួយនេះនៅមុននេះបន្តិចនៅក្នុងថ្ងៃទី10ខែមេសាឆ្នាំ2021សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានអញ្ជើញថ្លែងសារពិសេសទាក់ទងជាមួយនឹងស្ថានភាពជំងឺកូវីដ-19នៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរជ្រាបទៅតាមដំណឹងនៅក្នុងការថ្លែងសារពិសេសទាក់ទងជាមួយនឹងជំងឺកូវីដ-19នេះ សម្តេចតេជោហ៊ុនសែនបានព្រមក៏បានមានប្រសាសន៍ជុំវិញការរៀបចំកន្លែងសម្រាប់ផ្ទុកអ្នកជំងឺកូវីដ-19ឥឡូវនេះដោយសារតែមន្ទីរពេទ្យអង្គតាំងទីណាំងតាល់និងមន្ទីរពេទ្យនានារួមទាំងមន្ទីរពេទ្យគ្រួងម៉ែដែលទើបតែបើកថ្មីៗគឺត្រូវបានពេញដោយសារតែមនុស្សយើងបានរៀបចំហើយបានពេញអស់ហើយគឺពេញដោយសារតែមនុស្សយើងបានរៀបចំវិជាឡាយពី នឹងមួយកន្លែងដែលមានសន្តាគារសន្តានជារោងចក្រនិងបានជាង 800 ក្រែហើយបូករួមសរុប2កន្លែងបានចិត 2000 ក្រែតែយប់នេះខ្ញុំប្រឹងសុំទៅអង្គការពងខៀវសែសុំគាត់យកសាលពីពណ៌កោះពេជ្រធ្វើជាកន្លែងសម្រាប់ទទួលអ្នកជំងឺស្រាលស្រាលសម្តេចតេជោហ៊ុនសែនក៏បានបន្តទៀតថា គាត់មិនត្រឹមតែឲ្យសារពីពណ៌ទេគាត់ឲ្យទាំងអាគាររៀបការទាំងប៉ុន្មាននោះទៀតដើម្បីរៀបចំនិងអាចដាក់រៀបចំកន្លែងទាំងប៉ុន្មាននឹងដល់ខ្ញុំបញ្ជាឲ្យកូនប្រុសខ្ញុំនិងកូនប្រសាខ្ញុំទៅរៀបចំឲ្យដាក់តាំងទាំងកន្លែងដែលនៅវិទ្យាល័យកន្លែងកោះពេជ្រនិងកន្លែងរោងចក្រដាក់អ្នកជំងឺស្រាលស្រាលទេ តែអ្នកជំងឺធ្ងន់ធ្ងរគឺត្រូវបញ្ជូនទៅមន្ទីរពេទ្យដោយមានតាមដានជំងឺមាត់ចោតច្បាស់លាស់គូបញ្ជាក់ផងដែរថាសម្តេចនាយករដ្ឋមន្ត្រីបានបង្ហើបឲ្យដឹងថានៅក្នុងថ្ងៃទី 10 ខែមេសានេះមានករណីវិជ្ជមានកូវីដ-19ចំនួន 483 នាក់ខណៈអ្នកឆ្លងសរុបមានចំនួន 4087 នាក់ផងដែរនេះគឺជាស្ថានភាពថ្មីមួយទៀតដែលវិវត្ត ចំពោះអ្នកកើតជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជារបស់យើងបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like